ສວາກົມອາການຊັນເນລໃໝ່ຫມອງថ្ងៃນີ້ສົມບາດນໍາຈູນໂນກົນບາສະເຕວ1ບາສໍາບົນເວຍເວມາສະເຕີກະຫົມບາໂຈລຈໍາປາຍກົນນີ້ບາອັນຈັ່ງບາຊມູເວຄືອາພາສາປະບາອັນຈັ່ງກົນສະເຕວອາພາສາປະນີ້ຄືບາເຕີບາບອນ 1 ហើយឲ្យវាគឺឈ្មោះអាភាសាមាសអញ្ចឹងអាភាសាមាសក៏ជាគោបាឥណ្ឌូប្រេស៊ីលដែលបាដែលល្អមួយដែរប្រចាំនៅមកខាងខុមក្រាំងយើងអញ្ចឹងគោនេះគឺសត្វមានផែនរបស់វាគឺល្អបាបាវាល្អប្រភេទឥណ្ឌូប្រេស៊ីលសុទ្ធបាភាសាប្រាក់នេះវាបើយើងមើលឲ្យជាក់ស្ដែងទៅគឺវាបាស្ទើកនតិច ប៉ុន្តែបើនិយាយពីឆ្អឹងឆ្អែកបាផ្លែបោកបារៀងរើវាគឺបាគឺមិនតូចទេគោនេះធំហ่าបាឃើញផ្ទាល់មិនដឹងបងប្អូនគឺ1.5ម៉ែត្រតែវាបាខ្សែ 60 គេជាសួរតែណាប៉ុនឲ្យថោកពេកដល់អញ្ចឹងគាត់ជាទុកសិនណាបើជាទុកសិនណាប៉ុន្តែគាត់គាត់លុយដែរណាប៉ុន្តែសារលុយគេឲ្យថោកពេកអញ្ចឹងគាត់ទុកបាទទុកមើលសិនណាចាំថ្ងៃណាគាត់បាគាត់ចេញហ្នឹងបាឡើយគាត់ទុកបន្តោកធ្វើកូនបាបាសុកសើបាបានេះគឺបាមិនល្អឬក៏មិនអន់ទេបាមកសំហុំបាដោយសារវា វាទាស់ស្ទើរតែកនតិចហ្នឹងប៉ុន្តែយើងនិយាយពីសម្បកបាវាគឺធំមកគាត់នេះថ្ងៃថ្ងៃក្រោយទៅគឺមិនតូចទេម៉ាប់ហ្មងគាត់គាត់វាល្មមបាទបាយគាត់មកសាវអញ្ចឹងគឺវាលោតមេសាហាបាត់ទៅលើថ្ងៃមុនបាទបានមេបាទបានមេពីរលោតលះវាចេះតោងវាដឹងមេបាទដឹងមេវាលោតល្អ ຈະມີອຕອນຍ້າຍຖມິງຖ້າວີ້ບາປັ່ນຫັ້ນໃຫ້ຈົ່ງຫມອງຄາດປີເດເຮົາຕຶດຕິດເດໂກໂກລະຫມົກໃຫ້ຈອມໃຫ້ຊະນໍານີ້ຄືສະບໍສ្មៅຕິດບາສ្មៅຄືອັດຄວາຍກາຍນາກໍມີເດໃດສາໂກລະສະບາຍໃຫ້ບາລູກຈອມອ້ອມພິເທດກໍພວກນີ້ອັນຈັ່ງສ្មៅຄືມັນຍັງຢືດຕະນາຊະນໍານີ້ບາມີເດກາຍນາກໍສ្មៅເດ ហើយគាត់មានគោបាមេវាលនៅដែរប៉ុនគាត់យកតលែងបាត់ឥឡូវដីតលីឯងលែងនឹងបឹងមកខ្ញុំអីមកវិញឡើងការកាងពុះខ្នងឡើងដកទឹកបាទនេះឥឡូវវាស្ទៀវអញ្ចឹងហត់ដងគាត់យកទៅព្រៃបាទឥឡូវមករយៈហ្នឹងយកទៅអត់បានគេនិយាយជាហិតមេបាទវាខ្លាចជាបាយអញ្ចឹងយកទៅគឺដល់អត់បានស្មៅស៊ីដល់រហិតឥឡូវស៊ីស្មៅផ្ទះ ចូលមកបាទអញ្ចឹងកូននេះគឺមិនអន់ទេផែនបាទមកល្មមមកមើលមកកាន់បាទសៃល្អអរគុណស្ទៀវនេះក្បាលវាបាទធំល្អលឹកជាអីធំល្មមផ្លែបោកបាទ ស្អាតមែនតើគាត់នេះគាត់អត់តាន់បានតែងទេបាទគាត់បានតែងដល់អញ្ចឹងវាមើលទៅបើយើងបានតែងដល់យើងផាត់ប្រេងផាត់ម្សៅស្លៀកបែបស្អាតអញ្ចឹងវាកាន់តែលើកទៀតហើយប៉ុន្តែយើងគាត់បានតែងអញ្ចឹងវាបាទវាឃើញថាវាបាត់សោភ័ណខ្លះបាទតែបើយើងបាទយើង យើងផែនមកល្មមយើងអាចកាន់បានបាទបាទយើងសុខសេរយើងអត់ថាយើងអត់ចង់ប្រកួតប្រជែងមួយបានទេល្អល្អបាទនេះមកល្មមយើងអាចកាន់បានដាក់មេបាទមួយ 80,000 បាទអញ្ចឹងបងប្អូនដែលមានមេគោបាទគោក្រមុំបាទគោបាទ
mê còn pi gần bay mê chạy nó cứ ai bà giờ mà đã ban cứ chập đầm lột mê vào đá ấy mà hỏi squall mà hỏi squall mê hay cô nên tụi mòn vào vía cạnh mình pi ấy cứ bà stu thôm mà còn thầy mê vía còn mình ăn này mê vía còn cũng buồn bớt ra mê thôm mà anh đã và phê chiêm sập tiết trong địa bàn mà lai mà chiêm chứ sao mà tên và slow đó cô và phê và anh đầu Brazil lai mà chiêm chứ và từ từ chân slow và tập đo ba với ấy cái bị ở chết trôi chết ấy cái khơi nhìn nước cứ à hột màu mà lật dơ á mà bạn trong video một nhóm cư mình tay bằng này bờ bỏ bộ phần chất xong chơi chơi like và subscribe phong làm bây được tụi bạn ở video chúng mình chung bờ bỏ bộ phần sau khi lỡ xong nào lỡ đọc ạ xong mà còn xong chung liền.